Hello អបរទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកនរអស់គ្នាថ្ងៃនេះគឺជាវីដេអូបង្រៀន skill បន្តទៀតហើយអ្នកនរអស់គ្នាបាទហើយ skill មួយនេះគឺជាការសំណងពោជាពិសេសពី Pro មួយអ្នកនេះបាទអញ្ចឹងថ្ងៃនេះគឺយើងមករៀន skill Acrobatic Clear អញ្ចឹងអ្វីទៅជា Acrobatic Clear អ្នកនរអស់គ្នា Acrobatic Clear គឺជា skill មួយដែលមានសម្រាប់តែខ្សែការពារតែប៉ុណ្ណោះគឺវាកម្រដែលមានទៅលើខ្សែប្រយុទ្ធនិយាយរួមអត់មានហ្នឹងมันកម្រទេគឺអត់មានទេទៅលើខ្សែប្រយុទ្ធវាជា skill ពិសេសមួយសម្រាប់ទៅខ្សែការពារវាមិនខុសអីពីពាក្យ Acrobatic Finish តែមានលើខ្សែប្រយុទ្ធតែគ្មានលើខ្សែការពារដូចគ្នាអញ្ចឹងវីដេអូមួយនេះខ្ញុំបានធ្វើរួចហើយពី Acrobatic Finish អញ្ចឹងវាអត់ខុសគ្នាពី Acrobatic Clear ទេអ្នកនរគ្នាអញ្ចឹងមានន័យថា Acrobatic Clear គឺមានន័យថាគឺជាការ clear បាល់ដោយប្រើនៅអីឡង់មួយដែលយើងស្មានមិនដល់ដូចជាការហក់បោកទាត់ចេញការស្លាយចេញការបោកជេចេញហ្នឹងគឺជា acrobatic clear បាទដូចនៅក្នុងវីដេអូអ្នកបងប្អូនបានឃើញស្រាប់អញ្ចឹងគឺខ្សែការពាររបស់យើងគឺដែលមាន skill acrobatic clear នេះគាត់តែងតែគាត់តែងតែហក់បោកជេដើម្បី clear បាល់ចេញទៅខាងក្រៅប្រអប់ឬតើខាងក្រៅតំបន់គ្រោះថ្នាក់បាទនេះគឺជា skill acrobatic clear ខ្ញុំសង្ឃឹមថាអ្នកបងប្អូនបានយល់នៅវីដេអូមួយនេះហើយនឹងចូលចិត្តនៅវីដេអូមួយនេះហើយបន្តការគាំទ្រមកលើ channel របស់ខ្ញុំដោយចុច like និង comment នៅអ្វីដែលអ្នកចង់ឃើញបន្តបាទហើយកុំភ្លេចចុច subscribe លើ channel ខ្ញុំមួយផងដើម្បីផ្ដល់ជាកម្លាំងចិត្តធំធំបាទអញ្ចឹងថ្ងៃនេះវីដេអូខ្លីៗនេះអ្នកនរគ្នាសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តនៅវីដេអូមួយនេះបាទអញ្ចឹងមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអូខេបាយបាយ